ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយសម្រាប់អ្នកដែលទៅរៀនដំបូងក្នុងកម្មវិធី Word បាទកម្មវិធី Word បាទហើយក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការរៀបចំ font អក្សរការរៀបចំក្រដាសបាទមុននឹងការវាយអត្ថបទបាទវីដេអូនេះគឺសម្រាប់អ្នកមិនទាន់ចេះបាទអាចចូលទៅកំណត់តាមបាទតែសម្រាប់គិតដែលមានចំណេះដូចជាចេះដឹងរួចហើយបាទក៏សូមអធិស្ឋានបាទបើមានកំហុសខុសឆ្គងចំពោះការចែករំលែកចំណេះដឹងតិចតួចរបស់ខ្ញុំបាទចម្លងថាតើវីដេអូរបស់ខ្ញុំបាទរៀបរាប់អំពីអ្វីខ្លះបាទសូមតាមដានទាំងអស់គ្នានៅលើកុំព្យូទ័របាទសូមអញ្ជើញបាទឥឡូវយើងចូលកម្មវិធី Word បន្ទាប់មកយើងយក blank បាទហើយនៅក្នុងនេះជាក្តាររបស់យើងបាទហើយចូលហើយយើងចូល home model នេះគឺការកំណត់ font អក្សរបាទការកំណត់ font អក្សរយើងចុចលើកន្លែង font នេះមកបាទជាធម្មតា font ដែលតែងតែប្រើគឺ font ខ្មែរ OS បាទឥឡូវយើងរាវរូប font ខ្មែរ OS បាទយើងអូស scroll ចុះឡើងទៅបាទហើយយើងបាន font ខ្មែរ OS បាទបន្តមកទៀតគឺបង្ហាញអំពី font size បាទ font size ជាធម្មតាអត្ថបទរបស់យើងគឺវ័យទំហំ11បាទតែចំណងជើងគឺទំហំ12បាទ